ជាពិសេសគឺព្រះសង្ឃដែលមានប្រវត្តិមាននៅក្នុងពិធីបុណ្យរបស់ញោមចំនួន3វត្តទាំងអស់គឺ5ព្រះអង្គខ្ញុំសូមអនុមោទនាសូមអនុមោទនាបុណ្យបច្ច័យ4បុណ្យចម្រើនបជួនបុណ្យកតញ្ញូសូមអនុមោទនាកម្មវិធីបុណ្យរបស់ញោមថ្ងៃនេះមានដូចតទៅទី1គឺការនមស្ការចំពោះគុណព្រះរតនត្រ័យទី2ការសមាទាននៅមជ្ឈសាលកសល5ទី3ចម្រើនព្រះបរិសង្ខេបទី4រាប់បាទទី5វេចង្ហាន់និងសំភារៈប្រគេនដល់ព្រះសង្ឃទី6បាតានមោទនាបានស្គាល់អតិកុសលជួនដល់បុព្វការីជួនរបស់អ្នកយើងទាំងអស់គ្នាទី7ស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយលោកគុណម្ចាស់ធម្មបញ្ញាគុណប្រុសជាគ្រូចារ្យអធិការវត្តព្រះពុទ្ធប្រទៀនពរនៅក្រុងកិឡាដាបចាហើយព្រះអង្គក៏មានទានាមមានកេរ្តិ៍ឈ្មោះនៅក្នុងស្រុកខ្មែរធ្លាប់ទេសនាល្បីល្បាញដែរនៅស្រុកខ្មែរតែពីមុនមកសហរដ្ឋអាមេរិកនេះគង់តែនៅក្នុងបន្ទប់ណាថ្ងៃនេះជាថ្ងៃទី1ដែលបាននិមន្តមកវត្តជតនារាមរបស់យើងហើយសូមអរគុណនិងអរគុណទាំងពីព្រះអង្គដែលបាននិមន្តមកចូលរួមបន់បំពេញសិទ្ធិរបស់លោកញោមនៅក្នុងឱកាសនេះហើយចូលក្រោយគឺអរគុណសរសើរជូនដល់បុព្វការីជួនយេតិការទាំងផ្កលសម្ដានរបស់ញាតិញោមគ្រប់គ្រប់គ្នានិងយន់តោស្រោចទឹកលែងសត្វនៅខាងក្រៅវត្តជូនដល់ញោមជនហៀងដើម្បីឲ្យញោមនឹងមានទៅជួនវែងមានសុខភាពល្អបាននៅជាមនុស្សដល់កូនចៅកូនស្រីអរគុណយូរវែងតទៅចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបអសូមរៀបចំកាយវិការដើម្បីបំពេញនៅបុណ្យកសលទាំងអស់ដែលព្រះបានចម្រើនពរខាងតាមនោះឲ្យបានពេញលេញគ្រប់សពទាំងអស់បានបុណ្យបានកសលគ្រប់គ្រប់គ្នាឲ្យច្រើនបានសុខបានចម្រើនដោយញាតិញោមទាំងអស់គ្នាច្រើននិងឧទ្ទិសកសលជូនទៅដល់អ្នកដទៃចែកបុណ្យចែកកសលដល់អ្នកដទៃនោះក៏ច្រើនដែរសូមអនុមោទនាសូមអនុមោទនានមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាសូមថ្វាយបង្គំបីដល់អស់នេះសូមជម្រាបជូន សូមជួយអ្នកបានទានទានដល់បាននិងពុរសាអរជាសំចៃទាំងទៀតអរគុណសម្រាប់ការប្រកបនៃព័ត៌មានរបស់យើងចូលទៅអ្នកមោតាសាភិកៈវៈកោអរិយៈកោសម្មាសម្ពុទ្ធៈសញ្ញាមោតាសាភិកៈវៈកោអរិយៈកោសម្មាសម្ពុទ្ធៈសញ្ញាមោតាសាភិកៈវៈកោអរិយៈកោ
សាថាទេវមនុស្សានំពុទ្ធោព្រះកាវីតេតំអរហាតិគុណសំយុតតំពុទ្ធយ៉ាងសេរសានៈមេនិតាញ់ព្រះពុទ្ធយ៉ាងនិមេហិសាការេអតិពោចេជាស្វាតហាតតងវេកវេតាធម្មោសន្តិន្តិកោអកាលិកោអេហិបង្សិកោអោបនយិកោបច្ចត្តំវេទិតំពោវិញ្ញោហិតេតំស្វាតហាតតងឯគុណសំយុត្តំធម្មំសិរសាអ្នកមានមិតាញ់ចធម្មំវិមេសការេអតិពោចេជាសុបបិបន្នោអាវៈតោសាវៈកសង្ឃោចុបបិបន្នោព្រះកវៈតោសាវៈកសង្ឃោញាញាបបិបន្នោព្រះកវៈតោសាវៈកសង្ឃោសាមីចេបបិបន្នោព្រះកវៈតោសាវៈកសង្ឃោយាទីទាំងចាំតារិពុរិសាយុគិយានិអន្តបុរិសពង្កលិយេសព្វកវៈតោសាវៈកសង្ឃោអាហូណៃយ៉ាបាហូណៃយ៉ាទាំងកេណៃយ៉ាអញ្ចលិករណៃយ៉ាអនុត្តរង្គុញ្ញំកេតំលោកំសាតេតំសុបបិបន្នាតិគុណសំយុត្តំសង្ឃំសិរសាមិមេមិតាញ់ចសង្ឃំវិមេហិសង្ការេហិអភិពោចយិមិជេវៈមច្ចាមសានេមាសណៃយ៉ាងនេមាសមន្ណោរតនាតេយ៉ាងយ៉ាងបុញ្ញាមិសន្ទាំងវិបលំអលំធម្មតំសានុភាវេនហតំអលយាខ្ញុំសូមនមស្ការលោកថាអង្គសេរសីបំធំគុណទាំងបីគុណលោកតែលោកកាសូមបន្តកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាទុជលសាធុំទូលីសូមឲ្យកុំចាំបងអបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្រៃអន្តរាយកុំបីមានឲ្យកំពលាំងអានុភាពបញ្ញាលៀមជាប្រទានផងបុញរិស័យមានសូមអង្សានក៏មានមួដោយគុណអ្នកមាសកាក្រៃរតនាប្រសើរគួរសូមអានិសង្ឃនុងដាក់ដល់ខាងអ្នកពីវន្ទាមិចេតយំសាពេងសំបដ្ឋាណេសុបកន្ធេតំសារីរកតិតំមហាពុទ្ធិញ្ញុត្តរូបំសកលំសាទាខ្ញុំសូមថ្វាយបង្គំជូនបរមម្ចាស់ដី
្រមទាំងព្រះសារីរកាទៀននៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគួរនឹងដៃលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាអលីនិងព្រះពុទ្ធារូបតំណាងអង្គព្រះមូនីដែលស្ថិតនៅគ្រប់ទីតាមានានុទាំងអស់ហើយតែជានៃគុណព្រះមានបំប្រសើរគួរដែលតែងតែរំលោភរំដោះទុក្ខដៃអន្តរាយសូមឲ្យខ្ញុំបានសុខមានចាក់ទុក្ខផងទាំងឡាយសត្វត្រូវទួចចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអរិយយៈមេត្រីខ្លាយនេះសិនសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាសូមអញ្ជើញបែរទៅរកព្រះសង្ឃដើម្បីនិយាយសមាធិនៅនិច្ចៈសិលឧកាសៈញាក់យ៉ាងផនទេវិសុងវិសុងរខន្ធាខាយៈទេសរណេនសហបញ្ចសីលានិយចាមៈទុតិយំបេមញ្ញំផនទេវិសុងវិសុងរខន្ធាយៈទេសរណេនសហបញ្ចសីលានិយចាមៈតតិយំបេមញ្ញំផនទេវិសុងវិសុងរខន្ធាយៈទេសរណេនសហបញ្ចសីលានិចាមៈអនុគហង្កត្វាសីលានិកណោផន្តេនមោតស្សាទុតិយវតោអរហតោសម្មាសម្ពុទ្ធស្សាណមោតស្សាទុតិយវតោអរហតោសម្មាសម្ពុទ្ធស្សាណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សាណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សាណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សាញាមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធិហង្សរណាំងចេចហាមិពុទ្ធិហង្សរណាំងចេចហាមិធម្មិហង្សរណាំងចេចហាមិធម្មិហង្សរណាំងចេចហាមិសង្ឃិហង្សរណាំងចេចហាមិសង្ឃិហង្សរណាំងចេចហាមិពុទ្ធិយំពិពុទ្ធិហង្សរណាំងចេចហាមិឧបតិយំពុទ្ធិហង្សរណាំងចេចហាមិឧបតិយ
យាមបេតហមងសរណង្កេចហាមីឧបេយាមបេតហមងសរណង្កេចហាមីឧបេយាមបេសង្កេហងសរណង្កេចហាមីឧបេយាមបេសង្កេហងសរណង្កេចហាមីតតេយាមបេពុទ្ធេហងសរណង្កេចហាមីតតេយាមបេពុទ្ធេហងសរណង្កេចហាមីតតេយាមបេតហមងសរណង្កេចហាមីតតេយាមបេតហមងសរណង្កេចហាមីតតេយាមបេសង្កេហងសរណង្កេចហាមីតតេយាមបេសង្កេហងសរណង្កេចហាមីសរណកេហណังបរិពុណណังមេផន្តេបាណាតិបាតាវេរមនីសិកហាបត្យំសមាទិយាមិបាណាតិបាតាវេរមនីសិកហាបត្យំសមាទិយាមិតិនីតិនីវេរមនីសិកហាបត្យំសមាទិយាមិអតនីតិនីវេរមនីសិកហាបត្យំសមាទិយាមិកាមេសុមិច្ឆាចារាវេរមនីសិកហាបត្យំសមាទិយាមិកាមេសុមិច្ឆាចារាវេរមនីសិកហាបត្យំសមាទិយាមិបុស្សាវេទេវេរមនីសិកហាបត្យំសមាទិយាមិបុស្សាវេទេវេរមនីសិកហាបត្យំសមាទិយាមិបុរាមេរយមជ្ឈបមាទដ្ឋានាវេរមនីសិកហាបត្យំសមាទិយាមិបុរាមេរយមជ្ឈបមាទដ្ឋានាវេរមនីសិកហាបត្យំសមាទិយាមិឥមាណិបញ្ចសិកហាបតិនិសាទុកង្កត្វាអបមាទេអ្នកនិច្ចកលាំងសមារខិតាភាងមេផន្តេលេអ្នកសុគតិយន្តិសត្វទាំងឡាយបានទៅកាន់ឋានសួគ៌ក៏ព្រោះសិលសីលេអ្នកភោគសម្បទាសត្វទាំងឡាយបានបរិបូរដោយភោគៈសម្បត្តិក៏ព្រោះសិលសីលេអ្នកនិពុតិយន្តិសត្វទាំងឡាយបានទៅកាន់ទីរំលត់ទុកគឺព្រះនិព្វានក៏ព្រោះសិលតាសមាសីឡាំងវិសោធយេព្រោះហេតុនោះបុគ្គលជាសពបរោះទាំងឡាយជាអ្នកមានសិលជាទីស្រឡាញ់ក៏បីជំរះនៅសិលរបស់ខ្លួនឲ្យបរិសុទ្ធប្របីកុំឲ្យសៅមងឡើយវិបតិបតិភិយយសัพท์សន្តតិសហិយសបតុកវិនិស្សយបតិតាំងគ្រូមានរាងវិបតិបតិភិយយសัพท์សន្តតិសហិយសបភ័យវិនិស្សយបតិតាំងគ្រូមានកលាងវិបតិបតិភិយយសัพท์សន្តតិសហិយសបរូបវិនិស្សយបតិតាំងគ្រូមានកលាងសូមប្រកាសណាទាំងឡាយចម្រើនព្រះបរិត្តជ័យមង្គលតាមបៃការពៀវិជានៅបាត់ទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងអំបីញ៉ាំងទុកញ៉ាំងបីញ៉ាំងរូបមកឲ្យវិនិយ
បាត់ទៅសក្កេកម្មចរុបេងគិរិសិកាលតតេចន្តលកេវិមានណេតិបេរតេចតិអមេនរវណករណេកេហវតំហេកេតេភូមិញ្ញាចាយន្តតេវិតលតលវិសមេយង្កកានធាពេនិយកេតថាតាសន្តិកេយង្មុនិវរវច្ចនាសាតវោមេសនន្តតេមេសវនកាលោចាំបតន្តាធម្មេសវនកាលោអញ្ញាំបតន្តាធម្មេសវនកាលោអញ្ញាំបតន្តាញាមុតសេភិយវតោអរហតោសម្មាសម្ពុទ្ធសញ្ញាមុតសេភិយវតោអរហតោសម្មាសម្ពុទ្ធសញ្ញាមុតសេភិយវតោអរហតោសម្មាសម្ពុទ្ធសតិតិយញ្ញចាកោមាឯករាជាហរេសវណ្ណោបថវបភិសោតានតានញមាសាមិហរេសវណ្ណោបថវបភិសន្តយាចកោតាវិហរេមតិវសੰយេព្រាមេណាវេតកោសាបតេអមេតេមេនមោតេចមាងបាលយានតនមាកពោធិញ្ញាណមាតពោធិយានញមោវិមោតានញមោវិមោតយេអិមាំងសោបរតាំងកតវាមរោចរតេសនាអបេតយានចាខមាឯករាជាហរេសវណ្ណោបថវបភិសន្តយាចកោតាវិហរេមរតានយេព្រាមេណាវេតកោសាបតាមេតេមេនមោតេចមាំងបាលយានតនមាតពោធិញ្ញាណមាតពោធិយានមោវិមោតានានណមោវិមោតយាអិមាំងសោកៈរតតង្កាត្វាមរោវិសមកាបយិតេយន្តិនិមត្តានអវមានចលានចយោចាមេនីបោសកនាសសាធោបាបាកោតោសុភេនังអកន្តังពោធិយលោភាវេធម្មាណុភាវេនសង្ឃាណុភាវេនវិនាសមេនតតខាបតាចនតតខាបេ
ยาปาตาจันนาปะยะสาวกาปาตาจันนีสาวกาหังตุสาเปเปปานิโนเอตาวตายะอัมเหสัมปะจังปอญญะสัมปะจังสาเปเตเวนโมจันตุสาปะสัมปะเตสัตติยะติอานันตะตันตุสัตถิยะสัยลังระคันตุสาปะติยะภิยวะเนภิรตาหังตุกัจฉันตุเทวตากะตาสัพเพปุตติยะปะลาปะตาปะเจกานัญจะยามปะลังอรหันตานัญจะเตเจนระคังปุตติมิสัพเพสังเนหาการณิกาเนียทอให้ตายะสัพเพปานเล่นแรงปุเรทวาปารมัยสัพเพปาตาสัมปุติมุตตมังเอเตนะสัยเจวัยเจตุเตจะยะมังกะลังจะยันตาปุติยะมุลเลสัจจานังนันติวัตโนเอวังภังวจโยหะจะยะสัจยะมังกะเลปะราจิตะปะลังเกสัยเสปะทะวิคาคะเรอภิเสเกสัพพะปุติยะนังอะจะปะตะปะมาตะติสนะคะตังสมยังกะลังสุขะภิยะตังสะหะติตังสะคะนาสมะหะตายจะสยะทางพระอเมจาริสุปะเตียงแทนังกายกรรมังเวจากรรมังปะเตียงแทนังปะเตียงแทนังมโนกรรมังปะนิธิเตปะเตียงแทนังปะเตียงแทนังนิกาทวาระละเปียงแทเทปะเตียงแทเนตังสาปเมงตะเลียงเมียงกอลเตียมปูนจูเมียนตอลเนรคันตังสาปเตวตาสมเตวตาเตียมออกใบใบและสานเดินเนรสาปเปอร์เทียมเพียวเวนเนรดอยอานุเพียบในพระปุญเชียมอาจารย์รอลพระองค์สาปเตียมเมียนุเพียวเวนเนรดอยอานุเพียบในกระทอจังปวงสาปสังเทียนุเพียวเวนเนรดอยอานุเพียบในพระสังจังปวงสันเดียสาวไทยพระแวนตเตสัวใสแตงลายจงเมียนน้องเนื้อเอาปานสอบกาสอบเวรีសូមជឿញោមបាទចំណោមពួកយើងទាំងអស់ណាដើម្បីរៀបចំឈួរតាមជួរប្របបាទបាទណាយើងស្រ័យហើយនេះសូមញាតិយោមដែលជាម្ចាស់តាមទានវិញ្ញាណដល់ប៉ុនរួមទាំងញាតិយោមដែលជួយមកពីទីទីឆ្ងាយសូមមេត្តាជួយទូបាយណាចែកគ្នាដើម្បីឈួរតាមជួរចូលមករកបាទបន្តបន្តគ្នាទៅតទៅយល់ណា
ជាពិសេសបំផុតគឺសូមអញ្ជើញញោមចាណាហើយញោមហៀងជាម្ចាស់តាមបុណ្យរកបានបុណ្យអនុមោទនាសូមអនុមោទនារកបានទាំងអស់គ្នាសូមអនុមោទនានាមោតសៈពេកវតាអរហតោសម្មាសម្ពន្ធសញ្ញាមោតសៈពេកវតាអរហតោសម្មាសម្ពន្ធសញ្ញាមោតសៈពេកវតាយគ្គិអមិណោធម្មាសេកា
សេកាមេសេកាធម្មាបរតាធម្មាមហាកតាធម្មាអបមតាធម្មាបរតារម្មណាធម្មាមហាកតារម្មណាធម្មាអបមតាតេកាមេតេកាធម្មសង្កណបកៈរណានិមមសសមត្តានបញ្ចកានទិរោបកន្តោវេតមេកន្តោសញ្ញាកន្តោសង្ខារកន្តោវេញ្ញានកន្តោตัมมาโรปังอันตอยังเกงเจโรปังอัตเตตานาคัตตาปัจจุปันนังอัจจาตังวิยปะหะเทวิยอาลาริกังวิยสัพพมังวิยไหนังวิยปะไนตังวิยยังตุเทวีอาลาริกา
ាសុខុមាវាហៃណាវាបណៃតាវាយាទុរេសន្តិកេវាកតេកាចាអភិសញ្ញោហាខ្វាអភិសង្កបាទ្វាអាយំវេចិត្តវេតនាឋានផសាតកតមោសញ្ញាខន្ធោយេកាជាសញ្ញាអតីតានាកតាបាយចបណ្ណាហើយឆាតាវាប្រហាធាវាអោឡាវិកាវាសុខុមាវាហៃណាបណ្ណៃតាវាយាទុរេសន្តិកេវាយាទេកាយចាងអភិសញ្ញោហត្វាអភិសង្កបាទ្វាអាយំវេចិត្តសញ្ញាខន្ធោតាតកតមោសង្ការៈខន្ធោយេកេចេសង្ខារៈតាបៃចបបណ្ណាហើយឆាតាវាបហាធាវាអោឡារិកាវាសុខុមាវាហៃណាវាបណ្ណៃតាវាយាទុរេសន្តិកេវាកតេកាចាងអភិសញ្ញោហាខ្វាអភិសង្កបាទ្វាសង្ខារៈខន្ធោតាតកតមោវិញ្ញាណខន្ធោយ៉ាងកិញ្ចវិញ្ញាណំអតីតានាគតាបាយចំបានណានអាយឆាតាំងវាប្រហាទាវាអោឡារិកាំងវាសុខុមាំងវាហៃណាំងវាបណៃយានតរេសន្តិកេវាតតេកាយចាងអភិសញ្ញោហត្វាអភិសង្កបាទ្វាអាយំវេចិត្តវិញ្ញាណខន្ធោអាយំខន្ធវិភាកោទេអត្ថារសវិទេនវិបត្តានវិភាកបករណំបាទសមត្ថានិតតន្តរានមហាបាឋានាបករណំនិមេតានេតបច្ចយោអារម្មណាបច្ចយោអតិវតាបច្ចយោអនន្តរាបច្ចយោសមន្តន្តរាបច្ចយោតាបច្ចយោអញ្ញមញ្ញាបច្ចយោនេសយាបច្ចយោឧបនេសយាបច្ចយោបរិជាតាបច្ចយោបច្ឆាជាតាបច្ចយោអាសេវនាបច្ចយោកម្មាបច្ចយោវិបាកាបច្ចយោអាហារបច្ចយោអន្តរិយា
បច្ចិយោឈានណាបច្ចិយោមេកាបច្ចិយោសម្បយត្តាបច្ចិយោវបយត្តាបច្ចិយោនាតាបច្ចិយោវិកតាបច្ចិយោអវិកតាបច្ចិយោធិបច្ចិយវៈសេនថាចតុវិតតវិធេនវិបតានមហាបតានាបកវណ្ណនាមមសមតានយន្តិហៃណេកតោកានណេកាយតុចរតេនវិមិនាបុញ្ញតេចេនតមហាតានាបមញ្ញតយតិទេវៈពរេរមេវិមានណេរតនសោពិតេឥមិនាបុញ្ញតេចេនភ័យយោភ័យយោបវតតេទេវៈមហាតិយាឯសាយតិទាំងបុញ្ញសម្បទាថាស្មាទិរិយបសង្សន្តិបណ្ឌិតាកតបុញ្ញសង្សថាវិបាកោបុញ្ញានង្គតបាយាសម្បរិយតិថាបញ្ចបរិយោសានេណាពេញានសម្បទិយាចតិយោពេជនសហសេបរណានបរពោជនានតតិយាបរិមាណានានឯកបតំបនិលភេពតោបតេសារៃកតោយេចញ្ញេអកសាវកាបតពរានុភាវេញមេថាបេតាបច្ចិយាសង្ការាសង្ការាបច្ចិយាវិញ្ញាណវិញ្ញាណបច្ចិយានិមមរោបានិមមរោបច្ចិយាសលាយតនាសលាយតនាបច្ចិយាភាសោភាសាបច្ចិយាវេទនាវេទនាបច្ចិយាតណ្ហាតណ្ហាបច្ចិយាឧបាទានังឧបាទានាបច្ចិយាភវោភវាបច្ចិយាជាតិជាតាបច្ចិយាជារាមរណังសោកបរិទេវតខតមនាសុបាយាសាសំភវន្តឯវមេតាសកេវលាសកោហន្តសសមុតយោហោនិអវិជ្ជាយាទ្វេវៈអសេសវិរិយកនិរោធាសង្ខារនិរោធោសង្ខារនិរោធាវិញ្ញាណនិរោធោវិញ្ញាណនិរោធានិមមរោបនិរោធោនិមមរោបនិរោធាសលាយតនានិរោធោសលាយ
ចូលសំញាតយោបល់សាធរៀបចំតាមបណ្ណតើរាមតញោមានចង្ហាន់សម្រាប់ផងនឹងទឹកមួយថាហើយនឹងមហោបាហាសម្រាប់ជូនម្ដាយញោមនឹងមួយថាផងជួយរៀបចំយកមហោបាហាមកបំពេញនៅលើតុដើម្បីរៀបទីដល់ប្រសាងញោមទៅបានណាគំរូប្រុសត្រីលើកមួយថាយកមកជូនម្ដាយទៅលើកមកខាងមុខទៅសូមអនុមោទនីនេអមោតាសាភគ្គវៈតោអរិយតោសម្មាសម្ពុទ្ធាសញ្ញាមោតាសាភគ្គវៈតោអរិយតោណាទាំងឡាយតចម្រើនហើយអរបិការណាទាំងឡាយតចម្រើនហើយនេះហានិបណ្ឌបាទនេះចម្រើនបណ្ឌបាទហើយខ្ញុំការណាទាំងឡាយនេះនេះខ្ញុំការណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំការណាទាំងឡាយការណាទាំងឡាយសូមវិញនៅព្រះនេះសង្ឃព្រះនេះគេនរប្រសង្ឃព្រះគេនរប្រសង្ឃមានប្រពុទ្ធជាប្រទីបមានប្រពុទ្ធជាប្រទីបហើយទឹងជូនហើយទឹងជូនដល់លោកតាពុទ្ធវិញដល់លោកតាពុទ្ធវិញហើយបានធ្វើមរណកាលទៅបានធ្វើមរណកាលទៅគម្រប់20ឆ្នាំទៅហើយគម្រប់20ឆ្នាំទៅហើយយ៉ាងទៀតយ៉ាងទៀតសូមជូនជូនដល់លោកជាជនមានជាជនមានតែមានសង្ខារស់នៅមានសង្ខារស់នៅមានបរូបសពថ្ងៃនេះសពថ្ងៃនេះសូមអរលោកទាំងនោះសង្ឃោនៅសង្ឃពតនេះអាទុកដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលោកអនុមោទនារួចហើយសូមរួចបន្តចាទុកទូចាទុកនឹងពៀវិរិយទាំងពូនឹងពៀវិរិយទាំងពូសង្ឃបានសម្រេចបានសម្រេចនូវសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3
គឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយដោយសង្គួរដោយសង្គួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណយ៉ាងឡើយចុះឲ្យអំណាចឡើងសង់ឡើងឡើងសង់មកជូនទៅណាមកជូនទៅអាចនេះអរៈ2ដងផងអរៈ2ដងផងអរៈ3ដងផងអរៈ3ដងផងសាធុសាធុសាធុសុំជើងលើកសាដល់មុនប៉ុន្តែលើកសាដល់ប្រគេនប្រសងមុនលើកកាន់ម្នាក់មួយម្នាក់មួយមកប្រគេនអង្គមួយអង្គមួយតាមកណ្ដាលរបស់លោកមួយប្រគេនលោកទេសនាប៉ុន្តែអង្គយើងនេះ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 យើងប្រគេនប្រសងទេសនាលោកអង្គដើរមួយទៅក្បែរតាចាមួយលក្ខិតតាក្បែរតាចាជើងចូលអគារមកប្រគេនយ៉ាងណាប្រគេនយ៉ាងណាដល់គ្នា1 2 3ដែលគួយតាមធម្មតាហើយស្ដាប់ប្រសងផតតាអនុមោទនាទាំងអស់គ្នាទាំងអស់ពេលដែលប្រសងសូត្រញោមចោះអទិគុសលដែលញោមប្រគេនតាំងបាមានទៅដល់បុគ្គលណាញោមអទិក្នុងចិត្តទៅញោមណាប្រមូលអារម្មណ៍ឲ្យមូលជាឯកកតាតែមួយហ្នឹងញោមណាគំនិតឃើញទៅស្វ័យស្វាយទីណាកន្លែងណាកៅពីកម្មវិធីដែលយើងកំពុងធ្វើបើណាចិត្តយើងស្វ័យស្វាយទៅទីផ្សេងផ្សេងមុនហ្នឹងមិនទៅដល់អ្នកដែលស្លាប់ទៅទេអញ្ចឹងចិត្តយើងហ្នឹងនឹកទៅអ្នកស្លាប់ទៅហ្នឹងក៏ដាក់មកខ្ញុំអារម្មណ៍យើងមិនបកមកពីទាំងបាមានដែលយើងបានធ្វើប្រគេនជាពុទ្ធសង្ឃទាំងមានបាយគុណខ្លះសុំសិលហើយនឹងចំណានទាំងអស់នេះជូនចំពោះលោកអ្នករបៀបគុណដែលស្លាប់ទៅទាំងបាមានណាយូរយារឲ្យក្តីថ្មីថ្មីក្តីសូមមកទទួលនូវកសលផលបុណ្យដែលយើងបានធ្វើនៅក្នុងពេលនេះទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាស្ដាប់ប្រសងផតតាទាំងអស់គ្នាសូមអនុមោទនាអ្នកមោតសាពេកវតោអរហតោសម្មាសម្ពន្ធាសាអ្នកមោតសាពេកវតោអរហតោសម្មាសម្ពន្ធាសាអ្នកមោតសាពេកវតោអរហតោសម្មាសម្ពន្ធាសាមេត្តាបេតោឧបាទានំពតតតិរៈសសង្កោអនាកលាយកម្មន្តាឯតមំកលមតតមំទៀនៃចធម្មចរិយាញាតិកានៃចសង្កោអនវៃជានិកម្មានិឯតមំកលមតតមំអរតិវិរតិបាបាមៃចបាណាចសញ្ញោអបមតោចធម្មេសឯតមំតមំគិរវោចនិវេតាចសន្តតៃចកតញ្ញុតាកាលេនធម្មសវនំឯតមំកលមោតមំកន្តញ្ញសាវចាសតាសមណាញ់ចទ្យាសញ្ញកាលេនធម្មសា
កាយឆាឯតមមង្គលមតមង្គបោចប្រមិចរិយាញ្ចអរិយសច្ចានិទ្យាសនាងនាពៀនសច្ចករិយាចឯតមមង្គលមតមង្គបោតសលោកធម្មេចតាញ្ញាសនកម្មបតិអសោកង្វិរិយាញ្ចឯមង្គលឯតមមង្គលមតមង្គអេតាទិសានិកាទវានសាពតមបរាជិតាសាពតសំភេងកេឆានតេតនមេសង្ឃមង្គលមតមន្តេសង្កាទវាពុទ្ធរតនេអោសតេងអតមង្គវរង្គអេតង្គទេវមនុស្សានិងអតតេចេនសោតេណាញាសន្តបតវិសាពេទុក្ខវោបសមេតទេសកាត្វាធម្មរតនេអោសថាងអតមេងវរង្គបលាហោបសមនេងធម្មតេចេនសោតេណាញាសន្តបតវិសាពេភិយាវោបសមេតទេសកាត្វាសង្ឃរតនេអោសថាងអតមេងវរង្គអោហ៊ុនៃយ៉ាងបាហ៊ុនៃយ៉ាងសង្ឃតេចេនសោតេណាញាសន្តបតវិយាពេរោគាវុបសមេនតតេញាតិមត្តាសខាចមេពេតានាងត្យាគិនាងតៃជាពពេកតមនុស្សរណរំនាងវាសោកោយាវញ្ញាបរទេវនាណតាំងពេតានមត្តាយឯវង្កតានតញាតិយោអញ្ញចកោត្យាគិនាតនិយសង្កម្មសុបតតិតាវិការាតេហេតអាយាសថានសោឧបកម្មទេសោញាតិធម្មោចាយាងនិទាសិតោពេតានពោជាចកតាឧរាឡាបលញ្ញភិក្ខុនមនោបតិណំហេបញ្ញាបសុតាងអនាបកនតេអនិច្ចាវតសង្ខារាឧបតវយធម្មិណោបាយចេតវានិរយចន្តិតេសំឧបសម្មោសុខោអជិរងវតយំកាយោបតវងអតិសេសតិចោតោទេតវិញ្ញាណោនិរដ្ឋំវកលង្ករងយថាទន្ទេនកោបាលោកិយោបាយចេតិកោចរងឯវੰចរិយចមៃចជាអាយុវាចេតិបាណេណាងមានតើទាយុទាយិកាឧទើឲ្យហើយអំពីលោកនិងរមែងសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯចិត្តាំងបាទេតាំងកមហង្ខាបមេវសម័យចិត្តោសោមអត្ថផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាយដល់អ្នកឲ្យបានឆាប់រលរន់តាន់ចិត្តសព្វពេតេតសង្កាបាសោមតម្រេត្រូវទាំងពួងចូលពេញដល់អ្នកចន្តោបណ្ណរសោយថាដោយបច្ច័នក្នុងថ្ងៃ15កើតមនិចោតរសោយថាពុណោសោដោយកាមនីមានរស្មីដ៏រុងរឿងជាកាវិស
ែអញ្ញាសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសូមផលនៃចិត្តតែជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះផលនៃចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចចាំប្រាំពីនុងឯងត្រង់សំតែអតិស្នាវេទុនតែក្រំជាបុំថៃបុំបន្ទើប្រយាយអង្វែងឆ្នាំសំរាញ់បញ្ញាកម្មដល់សំសំទាំងភូមិត្រីអែកនោះសំព្រះអង្គប្រស្រាយស្រង់ខាងសំពេលចាំឡងសាច់ពងទៅចាំត្រៃត្រានណែពីនងសោមនុមោទនីសោមនុមោទនីប្រធានទេសនាស្ដាប់យកកសលផលបុណ្យគ្រប់គ្រប់គ្នាសោមនុមោទនីនៈមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនត្យស្សៈញោមព្រះអង្គសូមកំបងចង់អញ្ជើញលើកហាត់ទាំងពីរក្រាបសំពះនមស្ការចំពោះសហប្រជុំ3នៃចត្រៃរតមានពុទ្ធរតធម្មរតនិងសង្ឃរតដោយគិរវៈអ្នកក្តីធៀបនៃខ្ញុំព្រះអង្គតែប៉ុណ្ណេះរតនត្យសាពេអាទុភាវេទនៈដោយកិច្ចការនមស្ការមកប្រមាណប៉ុណ្ណេះនេះដើម្បីជានិតិការពីរារាំងនៅទុកទោសគ្រោះណឧបសគ្គយន្តរាយនៃឧបតវៈហេតុគ្រោះចង្រៃទាំងឡាយបំរុងកើតមានឬកើតមានពីយូរយារហើយឆ្នាំនោះក្តីអេតេនសច្ចវចេនវុទ្ធិទេហោនទសពទាដោយសច្ចវាចាដែលបានសម្ដែងថ្លៃមកប៉ុណ្ណេះនេះ
ក៏សូមឲ្យវិជានៅឧបវន្តរាយទាំងអស់នោះដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់ទៅបន្ទាប់អំពីកិច្ចការធ្វើនមស្ការដល់សង្ខេបបែបផ្លីចប់សេចក្តីនៃប៉ុណ្ណេះតម្រូវត្រូវព្រះកិច្ចនៃអង្គខ្ញុំទៅករណាអាត្មាភាពដែលត្រូវទទួលការអរតិនីនិមន្តអំពីព្រះអង្គម្ចាស់គ្រូគ្រប់ព្រះអង្គជាពិសេសព្រះអង្គម្ចាស់គ្រូវត្តចូលតនារាដែលទុំពររព្រះអង្គគ្រូពោពន្ធឿនដែលបានគ្រប់រកអាននិមន្តអាត្មាឲ្យមានឱកាសនិងលទ្ធភាពនឹងបានសម្ដែងពធទេសនាក្នុងវេលាគ្រានេះចំពេលនេះខ្ញុំបកណ្ណាសូមនមស្ការក្រោមរយបង្គំព្រះអង្គគ្រូគ្រប់ព្រះអង្គដោយគោរពដល់មុខពួកនៃខ្ញុំបកណ្ណានឹងសូមធ្វើនៅវិសាលសភាពនិងសមានកិច្ចគោរពរាប់អានយោញាតជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងបញ្ញាគាដល់ប្របីនាថ្ងៃនេះហើយចំពេលវេលាគ្រានេះនៃញោមបាទេការក្រោមគំនិតរួចផ្ដើមនិងចាត់ចែងនៅរៀងបុត្របុត្រីតាដែលមានសេចក្ដីស្រឡាញ់ពេញចិត្តចំពោះនមដាយនិងលោកជាយដែលមានវ័យចាស់ចរាហើយចឹងមិនប្រងើយកន្តើយក៏បានធ្វើបុណ្យចម្រើនព្រះជន្មនៃយុគរបស់ផងគាត់អត់កាន់តែច្រើននឹងយូរអង្វែងតទៅទៀតហើយញាតិញោមពុទ្ធបរិស័ទញាវកិត្តិយសក៏បានអញ្ជើញមកយ៉ាងច្រើនក្រាស់ក្រែលមីទេដាស់ជាពេញទាំងវត្តចូលតនារាមយើងនេះផងចាំពេលនេះចាត់ទុកថាជាអ្នកខត្តរិទ្ធអធិកធំក្រៃលែងញោមណាចាំពេលនេះខ្មែរលើកនៅពុទ្ធគាថាឬពុទ្ធអាវាទមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងបងសំដែងនៅក្នុងអង្គុត្តរនិកាយបញ្ចកនិបាតបងសំដែងចំពោះអនាថបនិកសេដ្ឋីអនាថបនិកសេដ្ឋីនេះគឺជាពុទ្ធសាសនូបត្ថម្ភមួយដ៏ឆ្នើមក្នុងព្រះពុទ្ធសាសនាសេដ្ឋីរូបនេះយកជីវិតនិងពេលវេលាកម្លាំងកាយចិត្តនិងកម្លាំងទ្រព្យយកមកកប់ក្នុងពុទ្ធសាសនានិងមានសេចក្តីស្និទ្ធស្នាលជាមួយព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃដោយច្រើនជានិច្ចកាលសេដ្ឋីរូបនេះតែងតែទៅគាល់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៅវត្តចេតបុណ្យពេលទៅដល់ព្រះសម្មាសម្ពុទ្ធនឹងធ្វើធម្មនីកថាទូធម្មីកថាការពោលធម៌ណាញោមណាក៏រុករាយរយៈតៈក៏ប៉ុន្តែប្រសំពុទ្ធលោកពោលតែនៅពធម៌ទេតាមនាលកហបដីលោកទូនមានណាតាមនាលកហបដីបុគ្គលអ្នកមានភពកសម្បត្តិទាំងឡាយនៅក្នុងលោកនេះដើម្បីឲ្យមានប្រយោជន៍តើយើងត្រូវធ្វើម៉េចញោមឲ្យមិនឲ្យមានប្រយោជន៍ទៅចាត់ចែងម៉េចទ្រព្យសម្បត្តិដែលរកបានដោយកម្លាំងស្មងនិងដើមដៃបានមកហើយយើងចាត់ចែងឲ្យមានប្រយោជន៍ទៅធ្វើអីខ្លះពេលហ្នឹងក៏ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងថាបើចាត់ចែងនូវទ្រព្យសម្បត្តិដែលរកបានដោយកម្លាំងស្មងនិងដើមដៃដោយការប្រឹងប្រែងបានមកហើយហ្នឹងត្រូវឲ្យមានសារប្រយោជន៍ហ្នឹងទៅប្រកបទៅដោយហេតុ5ណាយោហេតុ5យ៉ាងគឺប្របស់នឹងមានប្រយោជន៍ខ្លឹមសារ
ទី1ចិញ្ចឹមមាតាបិតាពុទ្ធព្រះរាជាជាសកម្មករនឹងឲ្យនៅជាសុខទី2គឺចងសម្ព័ន្ធនូវមិត្តភាពរវាងអ្នកចិត្តខាងឲ្យនៅជាសុខទី3នឹងគឺការពារកុំឲ្យវិនាសដោយហេតុផ្សេងផ្សេងទី4នោះឯងត្រូវធ្វើពលីហើយចំណែកខាងទី5គឺធ្វើបុណ្យសន្តានដល់សមណៈព្រាហ្មណ៍ជីលោកជាអ្នកប្រតិបត្តិត្រឹមត្រូវទី1នេះញោមញាតិជាពុទ្ធបរិស័ទបុត្របុត្រធីតារបស់ញោមឧបាសិកាដែលកំពុងតែយកទ្រព្យដ៏មានតម្លៃទាំងអស់នេះយកកែខៃឆ្នៃប្រឌិតគិតគូរជាពុទ្ធព្រះរបស់ផងខ្លួនដែលជាព្រះមេត្តាណាជាអ្នកបង្កើតយើងហើយចិញ្ចឹមយើងហើយតស៊ូយ៉ាងក្រៃលនាលផាត់នួយលំបាកលំបិនក៏ច្រើនដើម្បីជីវិតផងយើងទាំងអស់គ្នានឹងឲ្យរស់មកដល់សពថ្ងៃអាស្រ័យគុណបំណាច់គាត់ភូមិហ្នឹងអញ្ចឹងគាត់យកទ្រព្យសម្បត្តិទាំងអស់នេះយកមកក្នុងពិធីចិញ្ចឹមមាតាបិតាចិញ្ចឹមមាតាបិតាធ្វើបុណ្យសុនទានជាពិសេសនាពេលនេះធ្វើបុណ្យចម្រើនព្រះជន្មតាមជន្មហ្នឹងអ្ហ្មងធ្វើឲ្យអាយុនឹងរវេងធ្វើឲ្យអាយុនឹងយឺនយូរដល់ទៅលើតែកូនចៅទាំងអស់គ្នាខំធ្វើបុណ្យទៅឲ្យបងឲ្យអាយុយូរដូចអានហ្នឹងអាស្រ័យអីយោអាយុយើងច្រើនឬតិចអាស្រ័យអីអាស្រ័យអាស្រ័យបុណ្យបងអាស្រ័យបុណ្យណាហើយបើយើងមានបាបច្រើនអាយុយើងមិនសូវវែងទេញោមណាអញ្ចឹងកម្មជាកុសលតាក់តែងនៅអាយុជីវិតបងផងយើងនឹងឲ្យយូរបងអាយុអាស្រ័យបុណ្យបុណ្យពិជាតិមុននៅឡើយនេះយើងមិនសម្លាប់សត្វយើងឲ្យជីវិតតាមនេះឲ្យអាហារពុជជននឹងជាអ្នកបន្តជីវិតនឹងឲ្យយើងរស់បានវែងណាយល់ហើយជាអ្នកមិនមានមាននៅសត្វទាំងអស់ជាដើមអញ្ចឹងបាននៅកូនប្រុសស្រីធ្វើបុណ្យចម្រើនពុជជននេះពេលនេះគឺយើងគោរពយើងដឹងគុណស្វាយគុណមេត្តាបៃតារបស់ផងយើងនឹងឯងបងឬមួយក៏យើងធ្វើបុណ្យចម្រើនព្រះបរិត្តចឹងជាដើមហ្នឹងដើម្បីអីទៀមទាយកមកអានិសង្ឃដើម្បីទៀមទាយកនៅបុណ្យឲ្យម្ដាយរបស់ផងយើងនឹងរស់នៅយឺនយូរបងនិយាយពីចំណងពីជនណាញោមណាហើយមួយទៀតហ្នឹងជីវិតមហាកិច្ចហ្នឹងគឺកិច្ចដែលធ្វើឲ្យជីវិតម្ដាយរបស់យើងនឹងមាននៃខ្លឹមសារព្រោះជីវិតយើងនឹងរស់នៅប្រព្រឹត្តទៅដើម្បីតែស្លាប់ទេខ្មិចបើកនឹង30 40ឆ្នាំហ្នឹងមិនអញ្ចឹងយោអូជីវិតហ្នឹងវាហាក់បីដូចជាគ្មានខ្លឹមសារអីសំខាន់សោះតើមកខ្មិចបើកស្អាប់តែចាស់អស់ទៅហើយហើយយើងត្រូវអញទៅធ្វើពេលវេលាមុននឹងស្លាប់ហ្នឹងត្រូវធ្វើជីវិតរបស់អញឲ្យមាននៃខ្លឹមសារឬមួយក៏ថាសាងអំពើល្អទៅបានញោមឧបាសិកាកូនចៅធ្វើឲ្យគាត់មានការសំសិលហើយចឹងជាដើមខ្លឹមសាររបស់ជីវិតទេយោមានទានមានសិលមានភាវនាទាំងអស់នឹងហើយទើបជាបុញ្ញនិធិសម្រាប់យើងអានឹងជីវិតមានខ្លឹមសារអានឹងចំណាប់ខាងខោទី1នឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងនឹងចឹងចិញ្ចឹមមេត្តាបៃតាជាសកម្មកឲ្យនោះជាសកអញ្ចឹងណៃខាងទី2ទី2នោះឯងគឺសំដៅទៅលើការដែលចង់មិត្តភាពជាមួយនឹងអ្នកចិត្តខាងឲ្យនៅជាសុខហើយយើងអ្នកនៅជុំវិញភូមិផងដបងក្បែរយើងនោះញោមណាយើងត្រូវចេះរាប់គ្នាស្រឡាញ់គ្នាព្រោះទើបយើងនៅជាសុខមិនញ៉ឹងហើយតែយើងនឹងឯងមិនសូវរាប់គ្នាគេមានអសន្នអន់ក៏គេមិនសូវជួយទេអញ្ចឹងណាញោមហើយយើងជាស្រឡាញ់រាប់គ្នាជាវិស័យខ្មែរគ្នាយើងនឹងញោមណា
អូចេះរាប់រកគ្នាផងចេះស្រឡាញ់គ្នាចេះជួយគ្នាអូអានឹងទើបយើងទាំងឯងបានសុខបានចម្រើនមានការកក់ក្ដៅអូយើងចេះសាមគ្គីគ្នាទៅបានសុខហើយយោនៅនឹងកន្លែងណាមកស្រុកមាននៅមួយនោះយោទៅកន្លែងនោះទៅទាស់ទៅនោះនៅទៅនោះក៏ទាស់ទៅនោះបាត់អស់ហើយយោក៏ដូចជារឿងមួយសម័យមុននោះយោណានិយាយអំពីព្រាមព្រាមម្នាក់ហ្នឹងថាទៅបងតំណែងក៏ប៉ុណ្ណាព្រាមហ្នឹងគឺជាមនុស្សដែលគិតទៅពីផលប្រយោជន៍ខ្លួនណាយោប៉ន្តែនោះបងតំណែងទៅបងតំណែងជាប់កុលឈើណាយោបើជាប់កុលឈើហីត្រៃធំខ្លាំងណាបងខ្ញុំណាពីប្តីនឹងឯងទុកសំឡាញ់នឹងសិនប្រពន្ធអូនឯងក្រាប់ម៉ាក់ឯងអញបងសំឡាញ់បានត្រីធំហ្នឹងឲ្យម៉ាក់ឯងទៅជេរគេជេរឯងហ្នឹងតែលោកបានត្រីនឹងទៅគេសុំហើយព្រោះអស់អ្នកចិត្តកាំឲ្យបានត្រីនឹងបានលក់បានមកប្រយោជន៍ឲ្យមូលយើងមានអ្នកសុំប្រពន្ធព្រៀនហ្នឹងដើរទៅហ្នឹងយកគេហៅយកជូងយកឯងលៀបមុខហ្នឹងស្គីប្រពន្ធគេចេះគេចាស់ហ្នឹងយោដល់ទៅអ្នកស្រុកគេសោយចេអ្នកស្រុកគេសោយចេគាត់ចេហើយគួរអត់ម៉ែកូនឯងទៅចេដាក់ស្រុកហើយនោះចេហើយហើយដល់ហើយឪពុកនឹងឯងក៏លោទៅអស់អញ្ចឹងអ្នកស្រុកទាំងឡាយហ្នឹងគេឆោបអញអស់ឯងឆ្លុះអស់ហើយបានត្រីហ្នឹងពិតជាមូលតែមានអ្នកសុំហ្នឹងមួយបើហក់ប្រូងទៅមួយរាវសំឡាញ់ហ្នឹងថាត្រីនោះទៅដល់ពុកអង្គលជ្រើខ្វាក់ភ្នែកអស់ទៅមកហ្នឹងអាត្រីក៏គ្មានប្តីខ្លួនឯងក៏ខ្វាក់ភ្នែកអ្នកស្រុកហ្នឹងក៏ឆ្លោះអស់ជុំវិញក៏ហ្នឹងតែយ៉ាងណាមិញយើងក៏អញ្ចឹងដែរយើងនឹងគេហៅថារួមសុខរួមទុក្ខជាមួយគ្នាបានយកបានសុខអូមិនថាយើងរួមតែឯងនឹងឯងបានសុខទេហើយចំណាយខាងថតដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គសម្ដែងថាឲ្យយើងនឹងឯងការពារមិនឲ្យវិញ្ញាណដល់ឯងផ្សេងផ្សេងបន្តបានមកហើយណាយោការពារម៉េចការពារវិញ្ញាណទៅតោឯងផ្សេងផ្សេងសម្ដៅទៅលើអបាយមុខអបាយមុខផ្សេងផ្សេងណាយោណាបើយើងការពារណាកុំទៅចាក់តបៀឬមិនកុំទៅកាសសណោយុគទៅលុយសល់ណាយោណាអូបងតបាយនឹងអត់បានទេអញ្ចឹងបានថាយើងនឹងប្រយ័ត្នប្រយែងយកមែនទេប្រាក់នឹងពិបាករកណាស់អញ្ចឹងពួកសិស្សអីទាំងឡាយគឺមានតបាយគេចេះសន្សំនោះញោមគេចេះសន្សំណាគឺឲ្យថង់នឹងធ្លុះទេដោយអពើអត់ប្រយោជន៍ទេគេយកត្រប់នឹងយកកែខែផ្នែកផលិតនឹងឲ្យបានចំណូលកាន់តែច្រើនទៅថែមទៀតណែអញ្ចឹងក្នុងកម្រិតរបស់ព្រះអង្គលោកទូនមានលោកសេដ្ឋីហ្នឹងឃើញទេកម្អល់គាត់ហ្នឹងទៅអាបាយមុខក៏ហែកផ្សេងផ្សេងឃើញទេលោកកាប់សេដ្ឋីហ្នឹងដើម្បីចង់ឲ្យសេដ្ឋីហ្នឹងលោករក្សាគ្រប់ហ្នឹងគង់យេអាហ្នឹងក៏លើកដាក់កាត់ខ្លីខ្លីប៉ុណ្ណឹងឯងហែកទី4ហែកទី4ត្រូវធ្វើពលីទៅធ្វើពលីណាហើយពលីហ្នឹងអីញោមដឹងទេពលីហ្នឹងគឺសំដៅទៅលើការបូជាការថ្វាយការឲ្យអូហៅពលីហ៎អាយមអ្នកកូនចៅទាំងអស់ធូពលីលះបង់លះបង់គ្រប់សម្បត្តិពេលវេលាកម្លាំងកាយចិត្តគណិតប្រាជ្ញាជួបជុំគ្នាដំកំដំកើងឲ្យតម្លៃលោកមេដាធ្វើបុណ្យធ្វើបុណ្យចម្រើនប្រជជនទៅឲ្យតែញ៉េហ៎អានេះពលីពលីរបស់កូនសម្បត្តិរបស់បុណ្យហ្នឹងមានអីទី1គឺសំដៅទៅលើមានរូបកាយមិនវិកលវិការអីហ៎ការរូបកាយនោះស្អាតទៅយាយសាខាជាដើមហើយទីទីក្នុងពេលវេលាណាដែលស្រុករីចម្រើនតាមមានតដីសកលសបាយកើតកន្លែងនោះ
ហើយមួយទៀតសំណៅទៅលើយើងមានសិលនិយាយសាខាលោកមានសិលប្រព្រឹត្តល្អគេបានសម្ដែងសោតតាំងពីអាយុ7ឆ្នាំហើយមួយទៀតនឹងឯងគឺសំណៅទៅលើគេហៅថាបញ្ញាសម្បត្តិបញ្ញាសម្បត្តិនឹងមានភាពចេះដឹងឆ្លាតជាងវ័យតាំងពីក្មេងមកឬតាំងពីកំណើតមកភាពឆ្លាតតែម្ដងហើយចឹងទេរឿងទាំងអស់នេះរាល់ការបានមាននៅក្នុងលោកទាំងអស់នេះអាស្រ័យបុណ្យរៀបចំឲ្យហើយបើយើងបុណ្យច្រើនវាមានលក្ខណៈពិសេសច្រើនជាងគេហើយតែយើងបុណ្យមុនហើយកើតមកវាអត់គ្រប់គ្រាន់ណាញោមយះដល់បុណ្យមិនគ្រប់ណាកើតមកខ្វះដៃខ្វះជើងអត់ខ្លះអញ្ចឹងមកមានអីបើខាងលើឲ្យលើច្រើនពេកជើងរហូតដល់ជើងបួនហើយដៃនឹងឯងបើដាក់ដៃនឹងឲ្យដៃដូចជាដៃមឹកអីជាដើមពីពីងជាដើមញោមច្រើនពេកជាមកអាហ្នឹងមិនដើរលើកម្មញោមហើយដល់ខ្លះកើតមកអស់អាលេងអត់មានដៃមានជើងដែលធ្វើនេះញោមក្នុងប្រព័ន្ធអន្តរបណ្ដាញដែលពីខុសមកប្រទេសផ្សេងផ្សេងលើពិភពលោកអាហ្នឹងវាសុទ្ធតែកម្មកម្មជាអកុសលតាក់តៃមកឲ្យសัตว์នោះនោះមានភាពលំបាកមិនឲ្យបានសុខទេព្រោះបុណ្យនឹងឲ្យយើងសុខហើយបាបនឹងឲ្យយើងទុក្ខតែយើងញាតញោមពុទ្ធបរិស័ទបានសាងអង្គើបុណ្យនេះពុទ្ធីយើងបានសុខហើយសុខក្នុងពេលកំពុងធ្វើហើយឆ្នាំក្រោយឆ្នាំក្រោយរហូតដល់ជាតិក្រោយទៀតយើងសុខរហូតយោយើងបានសុខរហូតបុណ្យសុខតាក់តៃរបស់យើងនឹងឯងដល់អាត្មាលើកឡើងនេះមានសម្បទាបុណ្យចំនួន5មានញាតិសម្បទាឧបតិសម្បទាភពៈសម្បទាសីលសម្បទាបញ្ញាសម្បទាទាំង5នេះយាយវិសាខាលោកបានណាញោមយកបានគ្រប់គ្រាន់រហូតទៅដល់រស់នៅបានសុខបានសប្បាយហើយយើងយោមទាំងអស់គ្នាសាងបុណ្យសាងកុសលឲ្យបានច្រើនមកលើសំយាតយោមនឹងឯងបានជាតិខាងក្រោយនេះយើងបានសុខបានចម្រើនហើយបាច់ទេក្នុងជាតិនេះគឺយើងបានសុខដែរហើយអញ្ចឹងធម្មតារបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងចំពោះអនាថបណ្ឌិកសេដ្ឋីមាន5នឹងទី1យើងបានទ្រាប់ឲ្យចិញ្ចឹមមាតាបិតាដូចជាកូនប្រុសស្រីដែរចិញ្ចឹមយកមកបាសិកានេះពេលនឹងធ្វើប៉ុនប៉ុនកុសលដល់ឲ្យហ្នឹងហើយនឹងបុត្រអភរិយាទាសកម្មកឲ្យនៅជាសុខទី2សំដៅទៅលើការពៀមិនឲ្យវិញ្ញាណដល់ហេតុផ្សេងផ្សេងទី3ធ្វើពលីទី4គឺសំដៅទៅលើអធិទេយពលីអីជាដើមហ្នឹងហើយចំណែកទី5ធ្វើដល់សមណៈព្រាបជីបងមានប្រសងជាដើមយើងធ្វើប៉ុនកុសលមានថ្ងៃសិលថ្ងៃអីយើងមកវត្តឲ្យបានច្រើនញោមណាបងយើងសុំសិលយើងយកអីទ្រពញោមបងពេលហ្នឹងហើយយើងឈ្មោះថាជាស្ដេចបានសាងនៅគំនោះប៉ុនហើយពេលហ្នឹងឯងអនាថបណ្ឌិកសេដ្ឋីលោកមានសេចក្តីរីករាយតែអពេញចិត្តចំពោះធម្មមីកថារបស់ព្រះសម្មាសម្ពុទ្ធឲ្យអនាថបណ្ឌិកសេដ្ឋីហ្នឹងលោកបានជាអនាគាមីបុគ្គលហើយណាញោមកាលថាដល់សត្វទេវលោករហូតដល់បច្ចុប្បន្ននេះចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយរមែងបានបុណ្យបានអានិសង្ឃច្រើនហើយកូនចៅទាំងអស់រមែងបាននៅអានិសង្ឃបុណ្យកុសលច្រើនដល់អាស្រ័យទៅលើការដឹងគុណរបស់មេត្តាវិតារបស់ផងខ្លួនញោមណាចឹងបុណ្យកុសលដែលកើតមាននឹងការសម្ដែងធម៌មានប៉ុណ្ណេះក៏ល្មមសំការដល់បញ្ចប់ពតទេសនាត្រឹមប៉ុណ្ណេះឯងអេវ៉ាំងក្រំញាមបានលឺអត
ខែខ្លីតែមានអត្ថន័យខ្លំសាណាំងកិនចំអង្វព្រះគុណមកតែពុំមានឡើយណាអង្គចាំងពីរួមអ្វីម្លែងចង់ជាអង្គច្បាំងតាមដីកាព្រះពុតមែនពុតអអព្រះគុណព្រះកាំងរណាសាវៀងសង្ស្ដាដោប្រណិតរបំសំប្រធោប្រៀបដូចជាអញ្ញាប្រមែងកម្មឆ្កាវិយាយកំចាំរសាន ប្រតិចិត្តសាធុសាធុព្រះគុណមកអីនៅចាប់ហើយសោកស្ដាយពិតអោវាអាព្រះគុណញាមសាច់ចរិននាំអោយជីវិតពិតសង្ខាខ្ញុំសូមសមាទានរតនំត្រៃទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាំងរស្មីនៃជីវិតកិតប្រកាន់ជាកូនចៅព្រះ
លោកយាយលោកតាបានជ្រាបទៅលោកយាយលោកតាទាំងអស់គ្នាមានជាព្រះស្នាពោជាបទទេសនាបានចំនួន125ដុល្លារ125ដុល្លារនេះគោលបំណងទេសនាសូមជូនបងជូនកសោដល់លោកយាយលោកតាទាំងអស់គ្នាសូមប្រកបដោយគុណធម៌ទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈរយៈរងទាំងប្របត្តិ3បាត់មនុស្សបាត់ទេវតានិងប្របត្តិព្រះពៀនពោទំពួនសម្បត្តិ3លោកយាយលោកតាកូនចៅប្រុសស្រីពីនានកូនណាមើលសូមបាទសម្ដេចនោះសេចក្ដីបណ្ដាសូមអនុមោទនាកលាភីសកិតាវិរលហាពុទ្ធសាសនេអរោគីសកិតាហោតសហសាពេញាតភិញ្ញៈទាំងឡាយទាំងបុរសទាំងស្ត្រីនងចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ជោចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតទាំងឡាយគ្រប់គ្នាអីបងអត់ណាយាយដាក់មកអូនសំពោះអត់មកអត់មកទៀតទៅហើយអញ្ចឹងរហូតដាក់ជើងទានឯស្រួលអត់កូនអញបើតមានគេណាវន្តទេអានបតាំងសុងវរតមពុទ្ធេយោកលិតោទោសោធម្មតោតាំបាណាំឧត្តមានគេណវន្តេអហង្សង្ឃាញ់ចតុវិទោតំណាងសំខេយោញោមសោទោសិនសំខោធម្មតោតាំរតនាំឧត្តមានគេណវន្តេអហង្សង្ឃាញ់ចតុវិទោតំណាងសំខេយោកលិតោទោសោសំខោធម្មតោតាំមាណានិទានខ្ញុំធ្វើហើយប្រាគនហើយសូមសច្ចាអោទិញផលនៃណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំតើទូផលតែកូនចៅបានធ្វើនៅអង្គើជាកុសលសូមទៀនហៅបានដល់ទួមន្ទុលយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផល្លាទាំងអស់នេះដៃជូនមកខ្ញុំផងដោយបំរងកុំបីធ្វេងថាកូននៅឯណេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយតទួលយកកូនចៅបានដីដោបានជូនមកលោកគ្រូគ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនដល់ឡងយ៉ាងកាញ់ជាកុសលកម្មងមកតាមទាំងកេយាមេកាយេណាវិជ្ជាមេសាពិតសេសុកតាំចតាំវិសតតាសញ្ញាវអតិយេចសតតាសញ្ញាវកតាំបញ្ញប
พลังไมหังสัตเตเพียติพระวันตุเตเยตังกะตังสุมิติตังตินนังมุญญพลังมะเยเยจะตังตนิจียนันเตเตเยควันตวานิเวตยงสัตเตโลกัมเฮเยสัตตาอิวันตาหาระเหตุกามะนอยยังโภชนังสัตเตละพันตุงามะเจตสาแต่มวยเอาเย่ตั้งกำก็ส่องแอนาได้เกียร์กาอักษรมองยืนย่อมมันก็สร้างได้เกียร์กายวิจารจันโตสอนเตียงอ่อนนิ่งไอช่วยดองช่วยบองขันนอมสักไอชวนจันทันในเนียทำโอนดองสักมาเมียนสัญญาลูกเทพดาหรืออันพรมกายเมียนสัตว์โดยคมพร้อมแต่สัตว์อัศญญาสูงฝันจำนายคนเกียรติคุณลอไกลาดื่มยมบรรราชนาจะแจงกาโกศลมึงมายานเตียสัตว์ไอนาชัยอ่อนจ้าปุ่มบานดังสูงเทพราตรีพลังไอดอมมึงยังนิ่งตาแล้วจุนเลยไอ้น้องใส่หรือพร้อมมันแจ้งลาก็สามปุ่นเจริยาวัดโทเทียบในชาชายหอยเกเอาตึงพอลหอยผ่านพอลเนี่ยเตียงลายโจมเมียนจับสรงสายมันตุนกายก็ตัวยอบสั่นลงแต่อ่อนนุ่มตาบางรู้ก็เรียงบอกรอยผ่านบริโภคในอาหารเติมรู้บางสัตว์เตียงอ่อนนุ่มมาบางสักขาสักปรุงปรานอาหารยังจอมนานสมัยบางคงทานเลยเสสังเมียงกะเลียงมัชชาปัตตังยังเกียจาแม่ปอนเตเรียนย่อมจังออกเนียสมเตียนสมาเรียตุพระคุณไตรสมเมียงกุลเสเตียงเอามาลิ้มใจเนียอาศัยนั่งยังชีวิตเพราะพระกรอดไงลูกเกียปัจจัยดองนักเตียงมองโอเคCome here. Whoa, why is that local? You might have been inside. Oh. Okay, everybody, stand up. Stand up. Come on.โอเคโอเคขอโทษด้วยเสร็จแล้วครับ
កាលចានាងបានទៅវត្តមកអើបានចាំចាំលោហារួមគ្នាធ្វើបុណ្យចម្រើនព្រះជន្មដល់អ្នកម្ដាយតែបុណ្យនេះមិនមែនតែកូនទាំង6នាក់កូនប្រសារនោះទេបើគ្មានការឧបត្ថម្ភពីលោកសង្ឃព្រះតាលោកតាអាចារ្យនិងលោកតាលោកយាយនិងបងប្អូនចិត្តងាយទាំងអស់គ្នានោះទេកូនក៏មិនអាចធ្វើបុណ្យខាងនេះទៀតនេះជូនដល់អ្នកម្ដាយបានដែរហេតុនេះហើយកូនទាំងអស់គ្នាក៏សូមលើកខាត់ខានទាំងពេលសូមទី1កូនសូមថ្លែងនៅអំណរគុណដល់អ្នកម្ដាយជាទីគោរពទី2កូនសូមលើកខាត់ខានសូមថ្វាយបង្គំដល់ព្រះអង្គដែលមុនមកគ្រប់ទីទីជាទីសរៈបូជាតរៀងទៅទី3កូនសូមគោរពដល់តាលោកតាអាចារ្យដែលបានជួយកូនគ្រប់បែបគ្រប់យ៉ាងទី4កូនក៏សូមថ្លែងនៅអំណរគុណ
ដល់ចុងភៅដែលជួយអបធម្មកូនគ្រប់បែបគ្រប់យ៉ាងព្រមទាំងទី5ព្រមទាំងលោកតាលោកយាយញាតិមិត្តសន្តានទាំងអស់បើគ្មានពួកគាត់ជួយអបធម្មបុណ្យនេះទេកូនទាំងអស់ក៏មិនអាចធ្វើបុណ្យក្នុងជននេះបានដោយជោគជ័យដែរហើយកូនក៏សូមថ្លែងសូមអរគុណខ្មែរដែលមកបានបីបាច់ថែរក្សាកូនពីទូចដល់ធំបើគ្មានអ្នកម្ដាយទេព្រមទាំងលោកឪពុកទេតើលោកឪពុកពុតវិញគាត់បានចែកឋានចោលពួកយើងអស់រយៈ20ឆ្នាំកន្លងផុតទៅហើយមានតែអ្នកម្ដាយទេកូនថាពេលនោះពួកកូនដល់ទូចអ្នកម្ដាយក៏មានការពិបាកនិងបីបាច់ថែរក្សាកូននិងបងប្អូនដែរតែមកដល់ថ្ងៃនេះពួកកូនបានជោគជ័យអ្នកខ្លះក៏មានការងារធ្វើល្អគ្រប់បែបយ៉ាងទាំងអស់គ្មានអ្នកណាមួយអាក់អន់បន្តិចទេដោយសារតែអ្នកដែរគ្រប់គ្រងកូនដោយល្អគ្រប់វិធីធម៌ទាំង5ប្រការនេះកូនទាំងអស់សូមថ្លែងនូវកូនសូមខាន់ថៃអបិទោសពីអ្នកដែរបើកូនទាំងអស់គ្នាបានធ្វើវិការណាមួយដោយវិការចិត្តដោយកម្មការដោយអចេតនាក្តីនិងដោយមនុស្សចិត្តណាក្តីសូមអ្នកម្ដាយកាន់ថៃអភ័យទោសដល់កូនទាំងអស់គ្នាផងមួយទៀតដែលកសលផលបុណ្យដែលកូនបានធ្វើនៅថ្ងៃពីម្សិលមិញរហូតដល់ថ្ងៃនេះកូនទាំងអស់ក៏សូមជូនកសលផលបុណ្យទាំងអស់នេះដល់អ្នកម្ដាយសូមអ្នកម្ដាយអត្មោទនាត្រេកអរទួយកបុណ្យទាំងអស់នឹងសូមអស់សុខសុវ័យអាយុវែងតរៀងទៅណាញោមមិនបានហូរទឹកណែអឺខ្ញុំថាខ្ញុំមកចង់ហោទុផ្នែកដែរខ្ញុំធ្វើតែជាខ្ញុំយកមកហោដល់ឲ្យគាត់គាត់ថាខ្ញុំមកខូចមែនហោទុផ្នែកគេហោតាមខ្ញុំស្ទើរធ្វើល្អកំចាត់កំរសុខទុក្ខសម្បាជាមួយគ្នាគឺមាននៃបំផុតក្នុងជីវិតខ្ញុំមកឃើញខ្ញុំនៅឃើញខ្ញុំស្មានហើយកំរបានគាត់ល្អកូនល្អគេហៅថាកូនកតញ្ញូកូនកតញ្ញូកូនដឹងគុណកូនល្អដឹងគុណឪពុកដឹងគុណម្ដាយមិនធ្វើឪពុកម្ដាយហ្នឹងកើតទុក្ខកើតទុក្ខមិនទៅលួចមិនទៅប្លន់មិនទៅសែគ្រឿងញៀនមិនទៅសែគប់មនុស្សអត្រាប់គឺខំរៀនខំសូត្រខំធ្វើការងារល្អឲ្យម៉ែឪពុកហ្នឹងសុខសប្បាយមានសុខទីផងនឹកឃើញដល់រឿងហ្នឹងបានសត្វផ្នែកខ្ញុំហ៎ដែលកម្របានសង្គមពុះពេញទៅដោយរឿងមិនល្អតែកូនទាំងអស់ចាក់ចេញអំពីរឿងមិនល្អបានមិនងាយទេណាខ្ញុំហ៎ក៏ងាយទេចឹងហើយកូនទាំងអស់ដឹងទឹកចិត្តរបស់ម្ដាយដឹងបែបដងរបស់ម្ដាយខំប្រឹងធ្វើល្អតទៅទៀតណាខ្ញុំហ៎ខំប្រឹងធ្វើការល្អខំប្រឹងសើគប់មនុស្សល្អខំប្រឹងនៅកន្លែងល្អខំប្រឹងធ្វើនៅអំពើល្អហើយបានទាំងអស់គ្នានឹងបានសុខបានចម្រើនសុខចិត្តបានធ្វើល្អបានយកការច្រើនឆ្នាំមកហើយចឹងសូមអនុមោទនាចឹងសូមញោមទាំងអស់ខ្លែងគុំគាត់ផ្ទៃដងទាំងអស់គ្នាណាអង្គុយហើយបាយនមោទស្សៈភគវេតោអរិយតោសម្មាសម្ពុទ្ធាសនមោទស្សៈភគវេតោសម្មាសម្ពុទ្ធាសនមោទស្សៈភគវេតោអរិយតោសម្ពុទ្ធាសច្ចយន្តោ
กิตาปาลังโตโสยสะปะตะวิปาคาราภิสะเกตัปปาตาปะมาตะสุนาคาตังตุมยังกะลังสะปะเพียตังสะหะติตังสะตินาสะมุหะตังยามะจารัยสะปะเตียกินังกายกรรมังวาจากรรมังปะเตียกินังปะเตียกินังอันไหนทีเตปะเตียกินาปะเตียกินาในกาทานันละพันเตียเทให้เนสัพพิติยาวิวัจจันโตสมอาจังอิตังทวงตังหลายพระใจคือทาจอลอายถ้าโปรกวินาสันตอสมัยรอกทั้งพวงระบอนเนียเจียสาสบายเตอเมียแต่ประวัติวันตรายยอมใบเมียนดานนาลาสุดไอตีเคยอยู่กาประวัติสมัยเนียเจียบกวนเมียนอายุแวงพระเวทุสาพเมียงกะเลียงแมงกว่าทั้งควงเจ้าเมียนดาเนียรักันทนเทวดาจึงออกใบใบรสานเนื้อเนียสาพปวดเทียนเพื่อเวนเนียดาวิหันจึงมาจารอปราบปัญญามืออนุเพียวเวนแนวต่อยานุเพียบในพระทอตั้งพวงสาประสังเทียนต่อยานุเพียบในประสังตั้งพวงสัตเตียสาไทยประวันประเตสวดใดทั้งหลายน้อยบานสอบกาสอบเพลียสอบสบายอยู่แวะบานเกียรอนะโยมะเลี้ยงไตเลี้ยงเชิงโยมให้มาตุกปูกวาดนักออกเนียวลืมมาคนจากไปพ่อโยมอาจารย์หายใจเย้มาI don't know what to say either. Sorry. I don't know what to say either. Okay. My English. Nice. Some go some tomato. My. Tomato. My. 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 My.
មកចាយមកចាយអាចូវចាយអូ my god អាចានគាត់អាចានៀបទឹកហើយអូនៀបទឹកទៀតអូអាចានអូអាយតនព្រោះដែរមិនស្គាល់បងបងចៃហើយអូអាចាឲ្យបងប្អូនផងអឺអាបានសុខសុខអាយអាចាសុខសុខគ្នាណាអេមិនចាំខ្ញុំមកដូចគេចាំនិយាយសួរអញចាំបានតាអត់ទៅហើយបាច់ឯងនៅជាមួយអូននេះជួយមកនេះខ្ញុំទៅដល់7ហ្នឹងអាចជួយជួយមកចាយជួយមកដាក់ដៃមកយើងមិនបាច់ទេខ្ញុំចូលចិត្តធ្វើការលុំនៅស្អរអីយ៉ាអានរសានចុះមានតែជិះច្បងយូរមួយតយាយហើយមានជួយអាយាយមានសុខភាពល្អយូរបន្តទៅមុខទៀតហើយបន្តទៀតយាយសាថាមិនកាន់មកចាប់ហើយបានសុបាយញោមចាចាសុខសប្បាយចាយុគគាត់ហ្នឹងអីយ៉ាដាក់ធំលើដល់ទៅទៅមិនបានចិត្តណរងកម្មកូនប្រុសបនដាច់កុំភ្លេចបនដាំកបាំងសោតឆ្នាំត្រីម៉ាំលែងថោក
រក្សាសិទ្ធិដោយក្រុមព្រះសូរិយាដងស្លាអំពៅអំបិលស្ករស្រូវមានទៅមានមកមានចុងមានឡើងរៀងយើងល្មមរកល្មមរេលៃលកគួយកគួខានតែញរៀងស្មៃសរយាលើកាំងវេហាលើស្វាងហើយក្រងឡើងក្រងយុវជនអើយកុំប្រងើយឆាំក្រពើកាព្រះសាសិតដោយក្រុមព្រះសូរិយាកុំនិន្ទ្រាសងំនៅសម័យឥឡូវយើងត្រូវលោសាខំប្រកបកិច្ចការសាងអាណាគុណឆាឆាយThank you.
ិតខំពូពៀប្រកបកញ្កាពុំបណ្ដោយអាត្មាធ្លាក់ក្នុងការ